ដោយយករូបមន្តតាមប្រទេសថៃសម្រាប់ការបោះឆ្នោតទាំងអស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ថាសាររបស់លោកគឺដើម្បីវាយក្រុមប្រឆាំងឲ្យចំកញ្ចប់មាត់និងវាយផ្ដាច់ព្រាត់តែម្ដងតាមរយៈការធ្វើវិសោធនកម្មច្បាប់ស្ដីពីការបោះឆ្នោតដោយលុបឲ្យដឹងថាវិសោធនកម្មនេះនឹងធ្វើឲ្យបានមុនយុទ្ធនាការឃោសនាបោះឆ្នោតខែកក្កដាឆ្នាំ2023នេះដោយសម្ដៅទៅក្រុមប្រឆាំងលោកហ៊ុនសែនបញ្ជាក់ថាបើពួកគេមិនបានបោះឆ្នោតនៅខែកក្កដាឆ្នាំ2023ទេពួកគេនឹងមិនអាចឈរឈ្មោះឲ្យគេបោះឆ្នោតបានដែរនៅក្នុងការបោះឆ្នោតក្រោយមកទៀតក្នុងនោះរាប់តាំងពីការឈរឈ្មោះតំណាងរាស្ត្រក្រុមប្រឹក្សាឃុំសង្កាត់ក្រុមប្រឹក្សារាជធានីខេត្តស្រុកខណ្ឌនិងឈរឈ្មោះសមាជិកព្រឹទ្ធសភាជាការកត់សម្គាល់ចាប់តាំងពីគណៈបកភ្លឹងទៀនត្រូវបានហាមប្រាមមិនឲ្យចូលរួមបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ខាងមុខក្រោមហេតុផលខ្វះឯកសារដើមអ្នកនយោបាយនិងសកម្មជនប្រឆាំងទាំងក្នុងស្រុកនិងក្រៅប្រទេសបានបើកយុទ្ធនាការតាមបណ្ដាញសង្គមដោយអំពាវនាវឲ្យប្រជាពលរដ្ឋកុំទៅបោះឆ្នោតឬក៏ទៅបោះឆ្នោតដោយគូសសញ្ញាឆ្នោតចោលក៏ប៉ុន្តែចំណុចនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានឌឺដងឲ្យដែរដោយប្រាប់ឲ្យអ្នកនយោបាយនិងសកម្មជនប្រឆាំងកុំទៅបោះឆ្នោតថ្ងៃ23ខែកក្កដាខាងមុខប្រសិនបើចិត្តសឿងឬក៏ចង់ធ្វើមុខក្រាស់ជាមួយគ្នានេះលោកហ៊ុនសែនបានលើកឡើងថាវិសោធនកម្មអាចដាក់ចូលមាត្រា35ឬ36នៃច្បាប់បោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដោយលោកបានរំលេចមាត្រា36ថាហាមឈរឈ្មោះជាបេក្ខជនជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់សមាជិករដ្ឋសភាសមាជិកព្រឹទ្ធសភាសមាជិកក្រុមប្រឹក្សាធម្មនុញ្ញសមាជិកឧត្តមក្រុមប្រឹក្សាអង្គចៅក្រមសមាជិករដ្ឋាភិបាលនិងចៅក្រមអភិបាលឬអភិបាលរងរាជធានីខេត្តក្រុងស្រុកខណ្ឌគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគណៈកម្មការខេត្តរាជធានីឃុំសង្កាត់រៀបចំការបោះឆ្នោតលក្ខនឹងលក្ខដោយត្រូវថែមមួយកថាខណ្ឌថាអ្នកដែលមិនបានបោះឆ្នោតលើកមុនការបន្ថែមចំណុចកថាខណ្ឌចុងក្រោយនេះក៏ត្រូវធ្វើដូចគ្នាដែរចំពោះច្បាប់បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនេះបើតាមលោកហ៊ុនសែននៅមិនទាន់មានប្រតិកម្មពីគណៈបកប្រឆាំងយ៉ាងណានៅឡើយទេក៏ប៉ុន្តែសកម្មជននយោបាយប្រឆាំងមួយចំនួនបានបង្ហាញនូវការមិនពេញចិត្តតាមបណ្ដាញសង្គមនិងលើកឡើងថាគណៈបករបស់ពួកគេឬគណៈបកពួកគេស្រឡាញ់មិនត្រូវបានអនុញ្ញាតឲ្យចូលរួមបោះឆ្នោតជាហេតុផលបញ្ជាក់ថាពួកគេមិនដឹងថាទៅបោះឆ្នោតឲ្យគណៈបកណានោះទេRFI FF